រដ្ឋបាលខេត្តព្រះសីហនុសម្រាប់បិទគប់ក្រុងព្រះសីហនុរយៈពេល1សប្តាហ៍បន្តទៀតបន្ទាប់ពីលទ្ធផលតេស្តលើកទី2នៅក្នុងតំបន់ក្រហមនៅតែបន្តមានអ្នកវិជ្ជមាន Vicam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជានៅព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2021ឯកឧត្តមគួរចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុដឹកនាំកិច្ចប្រជុំពិភាក្សាបន្តបិទគប់ភូមិសាស្ត្រក្រុងព្រះសីហនុនៃខេត្តព្រះសីហនុដែលជាតំបន់មានការឆ្លងរីករាលដាលនៃជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដោយមានការអញ្ជើញចូលរួមពីអភិបាលរងខេត្តលោកនាយករដ្ឋបាលសាលាខេត្តស្នងការនគរបាលខេត្តមេបញ្ជាការកងរាជអាវុធហត្ថខេត្តមេបញ្ជាការប្រតិបត្តិសឹករងខេត្តអភិបាលក្រុងស្រុកប្រធានមន្ទីរអង្គភាពពាក់ព័ន្ធក្នុងក្រុងព្រះសីហនុឯកឧត្តមគួរចម្រើនអភិបាលខេត្តព្រះសីហនុបានមានប្រសាសន៍ថាកិច្ចប្រជុំមានរបៀបវារៈចំនួន3ទី1គឺតំបន់បិទគប់2ប៉ុស្តិ៍ត្រួតពិនិត្យសុខភាព3ការចែកស្បៀងជូនប្រជាពលរដ្ឋតំបន់បិទគប់ឯកឧត្តមគួរចម្រើនបានបន្តថារដ្ឋបាលខេត្តបានបង្កើតក្រុមការងារយកសំណាក់ជា3ក្រុមក្រុមទី1យកសំណាក់ប្រជាពលរដ្ឋនៅតំបន់ក្រហមពិសេសបងប្អូនអាជីវករលក់ដូរក្នុងផ្សារទី2យកសំណាក់ក្រុមគ្រួសារបងប្អូនអាជីវករនិងទី3ការយកសំណាក់នៅវិមានឯករាជ្យស្ថិតក្នុងសង្កាត់លេខ3ក្រុងព្រះសីហនុជំរុញការត្រួតពិនិត្យសុខភាពបងប្អូនប្រជាពលរដ្ឋភ្ញៀវទេសចរនៅតាមចំណុចគោលដៅនៃព្រំប្រទល់រាជធានីខេត្តការងារចែកកំណត់ជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់បិទគប់ក្នុងក្រុងព្រះសីហនុដែលស្នើសុំទៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាចំនួន 30,000 កញ្ចប់ក្នុងនោះមានដូចជាអង្ករមីត្រីខទឹកត្រីទឹកស៊ីអ៊ីវទឹកបរិសុទ្ធយើងបានចែកជូនប្រជាពលរដ្ឋតំបន់បិទគប់បានចិត 30,000 គ្រួសារដែលមានក្រុមការងារចំនួន16ក្រុមចោះចែកជូនប្រជាពលរដ្ឋនៅតំបន់បិទគប់ក្នុងឱកាសនោះឯកឧត្តមគួរចម្រើនក៏បានធ្វើការណែនាំក្រុមគ្រូពេទ្យត្រូវត្រួតពិនិត្យតាមដានអ្នកជំងឺជាប់ជាប្រចាំនិងតាមដានអ្នកជំងឺដែលជាសះស្បើយព្រោះបច្ចុប្បន្នខេត្តព្រះសីហនុមានម៉ាស៊ីនធ្វើតេស្តរកមេរោគ COVID-19 ពិសេសការតេស្តដោយ Rapid Test ដែលរងចាំរយៈពេល15ទៅ20នាទីតែប៉ុណ្ណោះក្នុងតំបន់បិទគប់អនុញ្ញាតឲ្យប្រជាពលរដ្ឋលក់ដូរនៅតាមផ្ទះដូចជាការលក់គ្រឿងឧបភោគបរិភោគសម្រាប់ប្រជាពលរដ្ឋដែលបានធ្វើតេស្តរកមេរោគ COVID-19 អវិជ្ជមាន2ដងនិងមានលិខិតបញ្ជាក់ពីមន្ទីរសុខាភិបាលខេត្តដោយឡែកក្រៅពីតំបន់បិទគប់ប្រជាពលរដ្ឋអាចលក់ដូរបានតែត្រូវគោរពតាមស្តង់ដារវិធានសុវត្ថិភាពជាចម្បងដូចជាការពាក់ម៉ាស់និងរក្សាគម្លាតសុវត្ថិភាពឡាក់បន្តរដ្ឋបិទអ្នកដែលមិនពាក់ម៉ាស់នឹងរក្សាគម្លាតដោយធ្វើការផាកពិន័យតាមការណែនាំរបស់ក្រសួងសុខាភិបាលអង្គប្រជុំបានសម្រេចបន្តរក្សាតំបន់បិទគប់និងតំបន់ក្រហមក្នុងក្រុងព្រះសីហនុរយៈពេល1សប្តាហ៍បន្ថែមទៀតដោយសារមូលហេតុនៃលទ្ធផលនៃការយកសំណាក់ពីសមាជិកក្រុមគ្រួសាររបស់ប្រជាពលរដ្ឋលើកទី2និងប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ក្រហមនៅតែបន្តរកឃើញមានវិជ្ជមាន COVID-19 នៅឡើយ Vicam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជាFood Panda ដឹកជញ្ជូនលើសពីអាហារ Ultra Vitamin C ជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំ